Lâu với nhóm. Ngày xa ai dương. Đó là ngày đại dương trời vô tổ lọc từ bà tê. Không ai dương quên nhé, từ miệt tục bà tê. Tức đây cần lại anh cầm nào trở bỏ dương quên nhé nhóm nhé. Bộ. Hơi. Thầm áp hiếp có. Xôm. Bên đợt bà tức chật nhiệt nhóm bột bò đi sạch. Nâng xôm mê tạc khăn tay ở phây tô. Rồi chồng hộp cầm hộp khó cho con đòi. Chê tà nà cái đây đòi à chê tà nà cái đây đài là. Mẹ cử tê. Đôi con nhiệt nhôm chăng. Đôi khó mùi đôi trái chăng kênh. Và xong lúc nơi khó mênh khó mênh. Cả đặc nôm cư chăng ôi cần nà thông dịa tra bà trái ruột. Và bật tờ lọ bà sao mình sẵn đập thân hộp bà bìa bà rồi. Kênh chôn chìa mẹ cử tê. Lúc nơi khó mênh. Dây tư phát kết đòi miền ca lúc lúc khóa khát đòi ạ chê tà nà giang ná. Xôm nhật nhôm bột bò rì sát lưu rút dôn tăng ơ. Ta khăn tay ạ phây tô đòi bà xong cô bà ong phô nhôm ná. Đòi chê mẹ kê tê. Bò tha nhôm khăn nhôm xóp xóp tăng mập lết bàn hòi. Hòi có chọc khăn tư. Dương mọc dọc bồn của xó lá nhôm á. Bò mọc dọc bồn của xó tăng ơ khăn hì à. Khoa khát lưu lưu giang ná ca nhiệt nhôm xôm tròn trăm thà dương mật vơ bôn. Chẳng á nhôm? Dương mật vơ bôn chẳng ca đại ơn mẹ cử tê. Đức miền thma phiếp, bồn tàng xa hạ ca rây. Miền bàm chá bong, bà kru chá thị ca vọt khám ai kâm phụ chá riêng xây cả đây. Miền ca riêp chom tư, miền ca lưu lưu đòi á chê tà ná giang ná mình xóm rùm. Mình trâu tất chất á chê srai cả ná côn chá. Nhôm nhiệt cho bột bò rì sát bò sợi tầng ơ xôm. Mẹ ta khăn tay ở phây tô phong. Cùng chạp chì tô ô chiết ẩm nào ấy. Khăn hói có cơ vọt trào tư. Dọc tạp bồn tư tạm khu luôn tư. Cùng khăn cùng sợp ấy nhôm ná. Ngày một ngày cài rộp an phong ở lâu dương đoàn hói. Mà phiếp xôm dây tạp bản năng tê phù ọt miền pêl. Nì dây cho mùi nhiệt nhôm tràn tiết tê. Dương trực bài khăn yêu. Ngày xa ách miền bàn bê xô mà chia sài xông tô hơi tê. Chân ngày nắng xô mà phây tô xô mê ta nhôm ọt ọt tô. Chia sài đó là thma phiếp tương ơ khả nếp phong nhôm ná. Chia sài tê nhôm. Bờ xa thu nhịp nhôm lơ rụt dùn. Làn lệch mùi làn lệch bê chia sài là ơ ná nhôm. Bờ chia sài là ơ ná thma xa lánh nha hay. Bờ rõm nhịp nhôm bờ miền bà nhà ấy tình tui cư. Xong mình sao lụa màn thế nhôm. Bồ. Mà nơi kịch chúng cao tới mong. Nhôm xong rán lụa ớt. Thầm mà không ai đáy tay. Mình toàn xong rán lụa phong. Mình toàn xong lụa phong nhôm á. Nơi kịch thà riêp trong chẳng mách. Hồi là ớt hay. Chế tập rùi bà rõm thế nhôm. Chế tập rùi bà rõm trong. Ôi nhịt nhôm. Đào thòm dịa tra nâng. Chị bị xét thầm mà thân ôm chất ná. Biện xong tay ấy. Nhôm khơi nhưng mà bà màn thằng ai nâng. Thầm mà mình đời chong ao nhiệt nhôm chong chăm mà nụ sao vậy thay dương đào móc bầm bình bốn ao chong chăm tại vậy đại là o khăn chật nong khluôn chẳng tới nó nhôm tại đời xa thòm mặt đá mẹ đặt nón tai từ miền slow miền ca chẳng khla hay nhôm á bỏ chẳng tới đời tham ăn nó slow tới hay bỏ ăn trung mẹ cơ tê đôi chiêm chả bon đường đàn đi cái lô lô bao biển sầm tây ấy bầm sầm rôm chẳng tới. Bạn ta khăn ông này chẳng ai là ơ tê. Bạn ta lục. À chia sài là bỏ lục chẳng ai nhôm là ơ. Bạn ta ca prao bịa bệnh tứ. Vì mình bị ruột đạp ấy dàng na dàng nấy nhôm mà chia sài tứ. Lục nơi khám ến. Lục dễ dầm tay riêng thơ lô. Mình tạch mến bạn ta. Khăn ông này chẳng ai ta nhiệt nhôm là ơ. Chẳng ai ta cần ạ thòm dê tra miên đặc biệt rồi tê nhôm ná. Chẳng nhôm công chập chỉ tốt. Ô chia đầm nào ấy chia sài phong hay. Trong cách này xong thay em nó và cách này thì con nhắn chí rêu xa chết thầm mây mặt đoàn tiết. Chúng phụ bàm chạc bọn cổ, chạc thị ca vọt khám ai, cầm bộ chế riêng xây đại bàn. Chúi xùm rùa, cách ca nghi, tiền ca cọ xin tha kì ở đây. Tiền ca cọ phô chân y dạ than, cọ đôi chế rút dân, xùm rạp tổ tù lạc nạ thom dịa tra. Bà trái rốt mọc bị bà tê cầm bộ chế ở đây bàn. Nóm đồng nào, này cần thầm dịa tra bà trái rốt bà bật tớ bàn. Giang là ổ bà sao, nơi khăn ông ca bông bình bôn cổ xo. Nhiệt nhôm cổ sập bài, trái ổ rì rì tự tù dọc bôn dọc cổ xo.
ឲ្យអាត្មាភាពក៏សូមលើកបុណ្យកុសលទាំងអស់ដែលបានទៅថ្វាយបង្គំគ្រប់ទីកន្លែងហើយជាពិសេសនេះល្ងាចនេះបានមកថ្វាយបង្គំនៅប្រជេតដីមាស70តោនជាងហ្នឹងក៏សូមបុណ្យកុសលទាំងអស់បានជួយគាំទ្រឧបត្ថម្ភញាតិញោមពុទ្ធបរិស័ទក៏ដូចជាគណៈធម្មយាត្រាបត្រៃរតជាពិសេសព្រះម្ចាស់បងឲ្យបានជួបប្រទះពុទ្ធពរទាំងឡាយ4ប្រការគឺយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3ប្រការមនុស្សទេវតាព្រះនិព្វានសូមឲ្យគណៈធម្មយាត្រាបត្រៃរតធ្វើដំណើរបានសុខសុវត្ថិភាពទាំងទៅទាំងមកទាំងផ្លូវគោកទាំងផ្លូវអាកាសហើយសូមឲ្យម្ចាស់បងនៅជាសុខក្នុងព្រះពុទ្ធសាសនាអស់កាលជាយូរអង្វែងតរៀងទៅសូមប្រគេនបុណ្យនិងជូនបុណ្យដល់កណាគុណចាស់ព្រះម្ចាស់បងព្រះគ្រូចតិកាវត្តខ្មែរកម្ពុជារៀងសីញាតិញោមជពុទ្ធបរិស័ទប្រុសស្រីទាំងឡាយក្តីក្នុងគណៈធម្មយាត្រាបត្រៃរតសូមទទួលបានចំណែកនៅផល្លានិសងបុណ្យដែលបានថ្វាយបង្គំតាមប្រពោជនីយដ្ឋាននានាដែលមានស្នាមប្របាទក៏ដូចជាប្រកាសធាតរបស់ព្រះសម្មាសម្ពុទ្ធក្តីសូមបានចំណែកផល្លានិសងបុណ្យស្មើគ្នាគ្រប់ព្រះអង្គគ្រប់គ្នាសូមបានជាបច្ច័យនៃការរួចចាក់បតុកគ្រប់ព្រះអង្គគ្រប់គ្នាសូមជ្រះថ្លាអនុមោទនាសូមអរគុណសូមអរគុណវេតោអរហតោសម្មាសម្ពុទ្ធាសនិមោតាសពហកវេតោអរហតោយាសនិមោតាសពហកវេតោអរហតោសម្មាសម្ពុទ្ធាសអិតិបិសោភគិវាអរហំសម្មាសម្ពុទ្ធោវេជាសុគតោលោកវិទោអនតរោបរិសត្យមេសារថសាថាទេវមនោសានังតេតាំងអរហាតិគណសាយតាំងពុទ្ធាំសេរសាអ្នកមៀមិតាញ់ចពុទ្ធាំអ៊ីមេហិសកហើយអភិបោជាយាមិស្វាខាតោភគវតាធម្មោសន្តតិកោអកាលិកោបាយចាតាំងវេទិតាពោវញ្ញោហើយតេតាំងស្វាខាតាតិកោណសាយោតាំងចតធម្មង ឥមេ ហិ សក្ការេ ហិ អភិបោជយាមិ សុបដិបន្នោ ភគវតោ សាវកសាញ់ធោ ឧចុបដិបន្នោ ញាយបដិបន្នោ ភគវតោ សាវកសាញ់ធោ សាមី ចេបដិបន្នោ ភគវតោ សាវកសាញ់ធោរពរសយកិយានិអាតពរសពកលិយអេសភកវតោសាវកសាញ់ខោអាហុណៃយោបាហុណៃយោតៈខេណៃយោបញ្ញាខេតាំងលោកាសាតេតាំងសុបដិបានណាតិគណសាញ់យោតាំងសាញ់ខាំងសេរសាអ្នកមៀមិតាញ់ការេហេអភិបោជយាមិយោកបកោដីហេបេអបមាយង្កាលង្ករន្តោលោកេតានិកតោលោកេតយនិយថោនមោមហាការណកាសតាសាសម្ពុធាងពោធនិសេវិតាយ៉ាងភវិភវិង្កាចេតជីវលោកោនមោសជាឡាងវធាងសេណោធម្មវរាសតាសគុណេហយោសីលសមាធិបញ្ញាវិមុតតញ្ញាណបឯតាញ់ចនីអនង្កុសលាតេកាលាំងតមរយសង្ខាំងសេរសាអ្នកមៀមិអេចេវមៃចន្តនមាសណៃយ៉ាងវិសានទាំងវិបុលាំងអឡាត់ហាងតាសានុភាវេនហតនតរហយោសកេកាមេចរូបេកិរិសិខរតដេចន្តលខេវិមាណេជាគិមេតរវណ្ណកហនេហេវធម្មហេតេភូមិយាចាយន្តទេវិជលថលវិសមេយៈខខានធាបនិកាតតហន្តាសន្តិកេយ៉ាងនិវរវចនាសាទវមេសន្ន
ธัมมะสวะเนกาลาอะยัมเพตันตาธัมมะสวะเนกาลาเหตันตาปุตตะหังสารณังแก่ชาไม่ธัมมังสารณังแก่ชาไม่สังฆังสารณังไม่ตุตะยัมไปปุตตะหังสารณังแก่ชาไม่ตุตะยัมไปธัมมังสารณังแก่ชาไม่ตุตะยัมไปสังฆังสารณัง ไปปอดแทงสารนังแก่ชาไม่ตาแต่ยำไปทอมมังสารนังแก่ชาไม่ตาแต่ยำแก่ชาไม่สัมปุทธิอาทเวสังจะทวีแต่สังจะสหสเกปัญจะสตสหสาม แต่สังธรรมัญจะสังขัญจะอาตระนิณะเมียมิหังนะเมการานุพยเวนหันทวาสาเปอปาตะเวเวนาสันตอเสสตาสัมปุทเธปัญญปัญญาสัญญจตุเวสตสหสเกตสสตสหสานิณะเมียม ธัมมัญญะสังขัญญะอาตระนิณะเมียมิหังนะเมการานุพยเวนหันทวาสัพเพอุปัตตะเวอเนกังไปเวนาสันตอเสสตอสัมปุทเธนวตระสเตอัตจัตตาไลสสหสเกวิสเตสตสหสานิณะเมียม ธัมมัญญะสังขัญญะอาตระนิณะเมียมิหังนะมการานุพยเวนหันทวาสาเปอุปัตตะเวอเนกังเวนาสันตอเสสะตาโดยอนุภาพในกิริยานามาสการถวายบังคมโสมอ้อยกำจัดบองในอุปตรบทั้งหลายทั้งปวง ทั้งหลายเจียอันใดก็โจเอาวิเนียเตอร์กำใบเมียนใส่ซอลลอยโซมอนุโมตเนียทุกคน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 ท
ឆ្នាំមុន
ហើយបានឡើងទៅបាត់នឹងនៅឃើញអនុស្សាវរីយ៍ដែលធ្លាប់បានបូជាថ្វាយព្រះសម្មាសម្ពុទ្ធនឹងហើយព្រះចិត្តនេះអស្ចារ្យណាស់ប្រវត្តិរឿងរ៉ាវដូចខ្ញុំកណាបានសំដែងពីថ្ងៃមិញនេះព្រឹកមិញអីហ្នឹងកញ្ចាស់ញាតិញោមគ្រប់គ្នាបានស្ដាប់មកហើយមែនទេកញ្ចាស់ក្រពើអង្គញាតិញោមកណ្ដាលនៅចំណុចតិចមួយឡានដែកឡានដែកប្រមាណនេះឡាន49ហ្នឹង នៅក្នុងចំណុចត្រង់ថាទីកន្លែងនេះមិនមែនត្រឹមតែតម្កល់ប្រកាសធិធរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមតែម្ដងទេគឺសម័យកាលមុនមុនមានព្រះដំណាមទៅភិយព្រះសម្មាសម្ពុទ្ធកកុសន្ធោអីហ្នឹងក៏ធ្លាប់បានតម្កល់នៅសម្ពុទ្ធធម្មក្រព្រះកោណាកមនុស្សក៏ធ្លាប់បានតម្កល់ទឹកនៅសម្ពុទ្ធកាយពុន ហើយព្រះកាសបៈនឹងនៅកន្លែងនេះក៏ធ្លាប់បានធ្វើចិត្តដីហើយក៏ធ្លាប់តម្កល់ទឹកនៅសម្ពុទ្ធស្លាតដែរតែសម័យកាលព្រះរាមាទៅភិក្ខុនៃយើងគឺតម្កល់ទឹកនៅប្រកាសសិទ្ធិ8សរសៃក្នុងការជាអនាគតពេលដែលព្រះអរិយមេត្រីបានត្រាស់ដឹងនៅក្នុងលោកទ្រង់បរិនិព្វានទៅនៅក្នុងទីនេះនឹងកើតចិត្តដីដដែលទៀតនឹងធ្វើចិត្តដីដដែលនឹងបានតម្កល់ទឹកនៅ នៅរោងនិងប្រធានរបស់ព្រះសម្មាសម្ពុទ្ធអរិយមេត្រីក្នុងការខាងក្រោយទៀតអញ្ចឹងនៅកន្លែងនេះជាជ័យភូមិព្រោះមានបច្ចតីដែលបានធ្វើហើយគឺឧទ្ទិសចំពោះព្រះសម្មាសម្ពុទ្ធបួនព្រះអង្គនៅទីដដែលហ្នឹងតើជាទីជ្រះថ្លាត្រីអរិយរាយដែលខ្ញុំកណាសម្ដែងហើយថាចិត្តនេះដើម្បីអាចចូលទៅថ្វាយបង្គំខាងក្នុងបានគឺចូលពីទីនោះក្រោមចិត្តអីមួយហ្នឹងគេចូលពីក្រោមមក អញ្ចឹងចូលតាមអង្គមុំមកបានមកខាងក្នុងហើយបាននៅកិច្ចឈោមនៅមាត់ស្រះអញ្ចឹងនៅចិត្តនេះដែលយើងកំពុងឃើញគឺក្រុមមនកតដែលមានកំពូលប្រាំកញ្ញាណាធ្លាប់បានមើលវីដេអូហើយធ្លាប់បានស្ដាប់ប្រវត្តិហើយកញ្ញាគឺដំបូងឡើយជាកូនភ្នំចុងក្រោយទៅគេគេពំរាបឲ្យមានដីទីរៀបស្មើទៅបានគេជីកជាស្រះនៅបលាស់កដាកញ្ញាជីកស្រះនៅបលាស់កដាហើយ បានគេដាក់ទឹកហើយមានការកសាងជាសំពើដល់ស្រស់ស្អាតវិចិត្រដោយមាសហើយប្រមាណចំណាយទ្រព្យរតនវត្ថុមិនដឹងថា50ប្រទេសឬ70ប្រទេសទេចំណុចហ្នឹងហើយអញ្ចឹងនៅលើសំពើហ្នឹងមានវិចិត្រដោយមាសហើយកសាងគុណកតថ្វាយព្រះសម្មាសម្ពុទ្ធកំពូល5តំណាងឲ្យព្រះសម្មាសម្ពុទ្ធទាំង5ព្រះអង្គកំពូលទី4គឺបានតម្កល់ទឹកនៅ ព្រះកសិទ្ធិនៃព្រះសម្មាសម្ពុទ្ធសមណគោតមហើយនឹងបីដទៃទៀតគឺតំណាងឲ្យចិត្តដីដែលធ្លាប់កើតពីមុនមកតំណាងព្រះសម្មាសម្ពុទ្ធកកុសន្ធោអីជាដើមហើយនឹងទី5ហ្នឹងសំណាងតំណាងឲ្យទីកន្លែងដែលនឹងត្រូវតម្កល់ទឹកនៅ ព្រះវត្ថុបរិភោគចិត្តដីរបស់ព្រះសម្មាសម្ពុទ្ធមុនគឺព្រះអរហន្តទាំងឡាយប៉ុណ្ណោះដែលជ្រាបមានតែអ្នកមានរិទ្ធមានអភិញ្ញាប៉ុណ្ណឹងទេដែលលោកជ្រាបរឿងរ៉ាវហ្នឹងហើយចំណែកយើងគ្រប់គ្នាអត់ដឹងទេហើយរឿងរ៉ាវវិញឆ្ងាយណាស់ដល់ជាទីអស្ចារ្យហើយកុំចាស់ឆ្លាប់បានលឺហើយថាក្នុងការដែលបានដាក់ចុះនៅព្រះបរមធាតុនៅលើកណ្ដកហើយរស្មីមានពណ៌6ក៏បានខុសឡើងដល់អាយដល់អាកាស នឹងហើយជាធម្មតាថ្ងៃក្រោយឲ្យតរងថ្ងៃឧបសថសិលគឺមានរស្មីពណ៌ខៀវខុសឡើងខុសឡើងចេញពីគណកម្មខ្លួនដល់កំពូលទៀតអញ្ចឹងចិត្តដីដែលយើងឃើញគឺក្រគណកម្មកំពូលប្រាំគណកម្មកំពូលប្រាំគឺនៅខាងក្នុងកញ្ចាហើយព្រះបរមធាតុហ្នឹងគឺមិនមែនអានេះទៅនៅកំពូលទេគឺនៅក្នុងគណកម្មខាងក្នុងហ្នឹងឯងកញ្ចាហើយគេបាត់ហ្នឹងប្រមាណជា200ឆ្នាំហើយតែមិនមានអាណាចេញចូលនៅសល់ត្រឹមតែសិលាចារឹកនៅសល់ត្រឹមតែរូបគ
ណាអីចឹងទៅកូនចាស់ហ្នឹងគឺដោយសារការបន្សល់ផុសតាងរឿងរ៉ាវដូចបានពោលពីថ្ងៃមិញចឹងហ្នឹងគឺអស្ចារ្យណាស់ព្រះបរមអាចំពោះព្រះចិត្តអីដែលបានតម្កល់ទុកនៅប្រកាសធិរបស់ព្រះសម្មាសម្ពុទ្ធនៃយើងហើយមានបទបលីសម្ដែងថាដែលមានបទបលីសម្ដែងថាកកុសន្ធោធម្មការកੰងកាណាកមនោកាយពន្ធនੰងសាដកੰងកសតពុទ្ធោគោតមោអធកេសធិតយោអហង្វន្តិមិទុរតោណាខ្ញុំសូមនមស្ការពីចម្ងាយតែក្នុងទីនេះគឺក្នុងទីចិត្តសន្តិតោក្នុងទីចិត្តនិងចំពោះបច្ចិតដែលបានកើតហើយនៅកន្លែងនេះតាំងពីប្រះស
ម័យកាលព្រះសម្មាសម្ពុទ្ធកកុសលហោរហូតដល់សម័យកាលព្រះសម្មាសម្ពុទ្ធសមណគតតាមដែលយើងនឹងក៏បានកើតចិត្តឯកន្លែងដដែលនឹងឯងចឹងហើយទៅកន្លែងនេះហើយទៅជាកន្លែងដែលជាជ័យភូមិមួយដ៏អស្ចារ្យហើយនៅខាងក្រោមមកចិត្តឯនេះក៏មានរតនវត្ថុផ្សេងផ្សេងដែលមានតម្លៃថ្លៃក្រៃលែងតែมันអាចកាត់ថ្លៃបាននេះគឺជាសភាពអស្ចារ្យញោមដឹងហើយថាសម័យកាលព្រះសម្មាសម្ពុទ្ធមួយគេតែងបូជាគ្រឿងសក្ការៈហើយនឹងដល់ដល់អត់អំពីព្រះបរមធាតុនឹងទៅគ្រឿងសក្ការៈដោយច្រើនអត់បានបัฒនាទេគឺលិចចុះនៅក្នុងផែនដីហើយផែនដីទៅទីរត់ទៅឡើងទៅឡើងទៅឡើងអញ្ចឹងបានន័យថានៅខាងក្រោមហ្នឹងរតនវត្ថុនឹងមានច្រើនណាស់នៅកន្លែងហ្នឹងមានច្រើនណាស់ណែសម្បីអង្គលេមានបំណងជាឃើញហើយមានបំណងដើម្បីវាយបំបែកវាយបំបែកបានតែខ្ទង់ខាងលើទេហើយនៅអាពតជំនាញខាងក្រៅខាងក្រៅវាយបានប៉ុន្តែដល់ទៅចិត្តដីដែលក្រោបគុណកត់នឹងចិត្តដីដែលក្រោបគុណកត់នឹងគឺដាច់ខាតវាយអត់បែកសម្បីប្រើអាវុធផ្សេងផ្សេងប្រើក្របផ្លោងហើយមានយន្តហោះទម្លាក់ក្របបែកអត់បែកគំចាស់អត់បែកទេនឹងអត់បានប៉ះពាល់គណកត់សម្បីបន្តិចសម្បីត្រឹមតែថាធ្វើឲ្យបែកអត់បែកបែកថ្មដែលបានកសាងគ្រប់គណកត់ពីលើនឹងអត់បែកតទៅសោះហ្នឹងដោយសារការអធិដ្ឋានរបស់ព្រះអរហន្តនឹងឯងនឹងចិត្តនេះមានសភាពអស្ចារ្យច្រើនណាស់គំចាស់ហើយសម័យការស្ដេចមុនមុនមានស្ដេចមេដារបស់ស្ដេចមេងទុំឯងចដាមសត្វជាយាវចៈសត្វជាឧបថាជាអ្នកបម្រើប្រចាំដីនឹងមកនឹងហើយចម្លងគេនរណាដែលហ៊ានលះបង់វិវិគ្រប់យ៉ាងដើម្បីចិត្តទៅគេលើកឲ្យធ្វើជាគណៈកម្មការចូលតតគ្នារហូតដល់បច្ចុប្បន្ននឹងអញ្ចឹងទៅខ្លាយទៅជាអ្នកបម្រើព្រះសម្មាសម្ពុទ្ធហើយមិនមែនតែប៉ុណ្្នឹងទេសកទេវីចាត់ចែងឲ្យមានការយាមដើម្បីថែរក្សានៅប្រកាសធាតុនេះកុំឲ្យបាត់បង់កុំឲ្យវិនិច្ឆ័យទៅយ៉ាងតឹងរឹងចឹងហើយទៅប្រវត្តិរឿងរ៉ាវនៅក្នុងគម្ពីរសម្ដែងមកច្បាស់លាស់តែអ្វីដែលរឹតតែច្បាស់លាស់ថែមទៀតគឺបច្ចុប្បន្នអញ្ចឹងសម័យអតីតនឹងយើងថាវាអស្ចារ្យអស្ចារ្យតែយើងអត់ដឹងទេប៉ុន្តែអ្វីដែលយើងដឹងអ្វីដែលយើងឃើញគឺបច្ចុប្បន្ននេះចិត្តដីដ៏អស្ចារ្យមានបတ်មាសធ្វើអំពីមាសមានពេជ្ររាប់សតរៈរាប់សតរៈហើយមាសនឹងក៏ច្រើនរតនវត្ថុដូចនៅកំពូលនេះក៏ចាស់ហូចសតដែរសតខ្សែកខ្សែដៃធ្វើពីមាសធ្វើវាអីណែនមិនចាស់នៅកន្លែងបណ្ណាល័យតែវត្ថុដែលគេបានបូជានៅខាងក្រៅកណ្ដាលឡាយនោះគឺថាសត្វតាជារតនវត្ថុដែលមានតម្លៃកាត់ថ្លៃបំបានច្រើនណាស់ចឹងហើយទៅចិត្តឯនេះខ្លាយទៅជាចិត្តឯដែលមានតម្លៃថ្លៃជាងគេលើโลกក្នុងសម័យកាលបច្ចុប្បន្នហ្នឹងហើយអ្វីដែលកាត់ថ្លៃមិនបានគឺព្រះធាតុរបស់ព្រះសម្មាសម្ពុទ្ធមានតែចិត្តឯមួយនេះទេក្នុងបណ្ដាចិត្តឯទាំងអស់ក្នុងបណ្ដាចិត្តឯទាំងអស់មានតែចិត្តឯនឹងមួយទេដែលអត្ថកថាប្រាពាក្យថាជីវៈកេសៈធាតុចិត្តីនេះជីវៈកេសៈធាតុចិត្តីជាចិត្តីដែលតម្កល់ប្រកាសធាតុដែលនៅមានប្រជញ្ញបានន័យថាសក្តិនឹងនៅរស់ឈ្មោះថាប្រកាសធាតុនឹងនៅរស់រហូតអត់ស្លាប់ទៅព្រោះអ្វីព្រោះព្រះសម្មាសម្ពុទ្ធបានប្រទានដោយព្រះអង្គតើគោលបំណងរបស់ព្រះអង្គត្រង់សម្លឹងឃើញនៅប្រយោជន៍ដល់សត្វនិកសម័យកាលក្រោយទៅត្រង់ប្រទាននៅសក្តិដ៏មានតម្លៃដែលដែលនៅមានជីវិតដល់តពុសៈផលិកៈហើយបានយកមកតម្កល់ទឹកនៅក្នុងទីនេះដល់គោជាទីជ្រះថ្លាត្រៃអរក្រៃលែងរឿងរ៉ាវវែងឆ្ងាយដូចដែលបានពោលនៅក្នុងអត្ថកថានៅក្នុងឡានទាំងពីរអំណាចពោលរួចស្រាប់ហើយចឹងសូមអនុមោទនាណាកំចាស់ញាតិអូនសម្លឹងមើលទូបច្ច័តនៃទៅដោយសេចក្តីជ្រះថ្លាចឹងសូមមិនកំចាស់ដើម្បីដឹកនាំញាតិអូនទៅបាត់អមាសការមានធម្មីកថាអីក៏សូមរតននិមន្តសូមអនុមោទនាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់សូមយ៉ាងចិត្តត្រេកអររីករាយជ្រះថ្លាបង្ហោតចិត្តទៅនៃការគោរពបូជារលឹកនឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធហបៃដូជាព្រះអង្គមានបច្ចុប្បន្នហបៃដូជាយើងបានកោតទានព្រះសម្មាសម្ពុទ្ធពិតមែនមែនដោយសទ្ធាទឹកចិត្តជ្រះថ្លារបស់ញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់រូបដែលបានចំណាយទ្រព្យសម្បត្តិដ៏មានតម្លៃអ្នកបងទាំងពេលវេលាតាំងពីព្រះរាជាណាចក្រកម្ពុជាមកអំពេញបុណ្យនៅប្រទេសភូមា
bài bằng công phô chân này dân thàn nia nia đã chất chất là hát đất chân này xong cả nà con cha dân nhôm bằng quân phò để sát phó sợi tăng lái xong nhăn chất trời ơ rì rì nà mạng sạc ca chung phúc bà chê tay đã miên nằm con nơi bà kê sở thiết rồi bà bà sạm hà sạm phút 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 mẹn mẹn đã chất chất là tăng hò bà hông tăng hò khăn nia xong chất là ác mù mô tà ni Ye cha put thi a tay ta cha ye cha put thi a na ka ta pa cha pa na put thi a hang wan thi a mi sa pe thi ye cha tham mi a tay ta cha ye pa cha pa na cha ye tham mi a hang wan thi a mi sa pe thi ye cha sang thi ណាបោជាគោរពចំពោះប្រធានរបស់ព្រះសម្មាសម្ពុទ្ធដោយណាប្រធានព្រះសពរបស់ព្រះពុទ្ធព្រះនាមព្រះសិទ្ធត្រូវបានមហាជនរៀបចំពិធីក៏បានបោជាណាដោយព្រះអគ្គីឆេះអស់ទៅគឺនៅសល់ប្រធានរបស់ព្រះសម្មាសម្ពុទ្ធដែលតម្កល់ទុកនៅនឹងជើងតកញាតិញោមចំពោះបរិស័ទមហាជនក៏បានរៀបចំចែកនៅប្រធាននឹងណាសម្រាប់ទុកជាទីសក្ការៈបោជាដល់មហាជនទូទៅទៅកាន់តំបន់ទៅកាន់ប្រទេសនានា
ឲ្យនៅសល់តែជើងស្គរនឹងញាតិញោមជើងស្គរនៅសល់តែផេះកណេតកណាត់ឲ្យបន្តិចបន្តួចនៅសល់តែណាឆ្អឹងប្រធានរបស់ព្រះសម្មាសម្ពុទ្ធនៅសល់តែជើងស្គរនឹងឯងណាប្រធានអីត្រូវបានចែកអស់ហើយនៅសល់តែជើងស្គរតម្កល់ប្រធានរបស់ព្រះសម្មាសម្ពុទ្ធនឹងប៉ុណ្ណឹងទេបរិះនឹងឯងគាត់មានសទ្ធាជ្រះថ្លាក៏នឹកឃើញថាខ្លួនកើតមកជាតិនេះក្រណាស់អញ្ចឹងហើយមកពីខ្លួននឹងមិនបានធ្វើបុណ្យពីអតីតជាតិទៅបានជាជាតិនឹងក្រគិតដូច្នឹងហើយក៏នឹកឃើញថាខ្លួនក្រណាបើចង់យកសក្ការៈទាំងឡាយទៅបូជាដល់ជើងស្គរព្រះសម្មាសម្ពុទ្ធក៏ចូលមិនចុះពីព្រោះថាមនុស្សមនីសតនមានយុះមានស័កនឹងជាច្រើននៅធ្វើបុណ្យទាំងយប់ទាំងថ្ងៃនឹងជ្រះថ្លាបូជាប្រគុណរបស់ព្រះអង្គនឹងអ្នកក្រអត់មានសិទ្ធិទៅចូលចិត្តគៀកកិតក្បែរទេញាតិញោមណានមានតអ្នកមានយុះមានស័កមានអំណាចហើយសម័យនោះគឺមហាជននឹងយកផ្កាជាច្រើនទៅបូជាហើយសម័យនោះគឺលោកសំដែងថាជាសម័យដែលមិនសម្បូរផ្កាទេណាមិនសម្បូរផ្កាជាសម័យដែលក្រផ្កាបរោះកំសត់នឹងញាតិញោមជពុតបរិស័ទក៏ណាទៅរកស៊ីឈ្នួលគេថានឹងបានផ្កាមួយតោងក៏បានដែរហើយតែបានយកមកបូជាកន្លែងតម្កល់ជើងស្គររបស់ព្រះសម្មាសម្ពុទ្ធនឹងក៏គួងបានបន់ច្រើនចឹងទៅខំទៅរកស៊ីឈ្នួលគេតាំងពីព្រឹកទៅល្ងាចញាតិញោមបានជាកហបណៈនឹងមកទៅរកទិញផ្កាពីផ្ទះនាយនាលាការអ្នកលក់ផ្កាញាតិញោមសម័យក្រផ្កាទៅរកទិញអីបានអ្នកមានលទ្ធភាពមានលុយគេទិញផ្កាអស់ហើយទៅសុំទិញគេគេថាខ្ញុំលក់អស់ហើយផ្កានឹងមិនមានសម្រាប់លក់ឲ្យអ្នកទេអញ្ចឹងអ្នកចូលមើលក្នុងសួនផ្កានឹងទៅបើសិនជាឃើញអ្នកយកទៅចោះណាខំរត់រញាតិញោមតាំងពីដើមរហូតដល់ចុងណាចុងចំការនឹងចំការផ្កានឹងញាតិញោមរត់ចុះឡើងចុះឡើងនឹងរកមិនឃើញសោះរត់ចុះរត់ឡើងដល់អំណាចសទ្ធាជ្រះថ្លាក៏រើបានផ្កាម្លិះចំនួនប្រមាណ8តងញាតិញោមដល់ផ្កាម្លិះ8តងនឹងនៅជ្រុះមកពីណាមិនដឹងទេនៅក្បែរគល់ផ្កានឹងបរោះនឹងសុបាយចិត្តជ្រះថ្លារើផ្កានឹងដាក់លើបាត់ដៃហើយរត់ទៅប្រាប់នាយមានលាការថានេះផ្កាខ្ញុំបានហើយអ្នកឯងយកកហបណៈនេះទៅចុះណាយកលុយនឹងទៅចុះណាបរោះអ្នកលក់ផ្កានឹងថាំងនេះជាលៀបរបស់អ្នកទេខ្ញុំមិនយកទេណាគេថាចឹងហើយញាតិញោមកាន់តែជ្រះថ្លាឡើងយកផ្កាទៅបូជាតម្កល់ទុកនៅជើងស្គរនៃការប្រធានរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមដោយអំណាចសទ្ធាទឹកចិត្តជ្រះថ្លានៃការបង្អោនចិត្តទៅចំពោះគុណព្រះសម្មាសម្ពុទ្ធមែនដោយអំណាចនៃការបូជាផ្កាម្លិះចំពោះគុណព្រះសម្មាសម្ពុទ្ធណាដែលមិនមានប្រធានផ្ទាល់ផងញាតិញោមគាត់តែជើងស្គរប៉ុណ្ណឹងឯងណានៅពេលដែលបរោះនឹងអស់អាយុជីវិតទៅក៏បានទៅកើតនៅក្នុងឋានសួគ៌ទេវលោកអស់មួយចន្លោះនៃប្រពុតនឹងដោយអំណាចនៃការបូជាផ្កាដោយការជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធបានអានិសង្ឃបុណ្យច្រើនក្រៃលែងជាអសង្ខាយៈអបមយៈរាប់មិនបានប្រមាណមិនអស់ចំណងដើរបកណាគុណចាស់ញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងឡាយមកតាំងអំពីប្រទេសកម្ពុជាមានចិត្តជ្រះថ្លាបូជាផ្កាចំពោះប្រធាននិកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធពិតមែនដោយមានបទបាលីថាអបមណោពុទ្ធោព្រះអង្គត្រូវទ្រង់នៅគុណប្រមាណមិនបានអបមណោធម្មោព្រះធម៌ត្រូវទ្រង់នៅគុណប្រមាណមិនបានអបមណោសង្ឃោព្រះសង្ឃត្រូវទ្រង់នៅគុណប្រមាណមិនបានតបុណ្យកសលរបស់ញាតិញោមនោះបានច្រើនប៉ុណ្ណាទៅបុណ្យកសលនោះឯងជាអសង្ខយៈអបមយៈរាប់មិនបានប្រមាណមិនអស់ក៏ដូច្នោះឯងជាអ្នកសកាបញ្ញាមានទេវតាប្រអិនប្រព្រំណារាប់បុណ្យរបស់ប្រគុណចាស់ញាតិញោមជំពុតបរិស័ទប្រុសស្រីដែលបានជ្រះថ្លាបង្អោនចិត្តទៅនៃការបូជាគោរពថ្វាយបង្គំចំពោះគុណព្រះសម្មាសម្ពុទ្ធឡើយសូមជ្រះថ្លាអនុមោទនាកណាទៀនខ្ញុំកណាសូមចូលរួមប៉ុណ្ណឹងទៅចោះហើយសូមអរតនីនិមន្តចាស់គ្រូព្រះអង្គជុំវាសនាកណាសូមចូលរួមអនុមោទនាធម្មិកថាទៀតបងសូមអនុមោទនាញោមនៅខាងក្រៅស្ដាប់បានទេញោមអូយើងត្រូវតាំងចិត្តថាថ្ងៃនេះយើងមកក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធតែព្រះអង្គត្រាស់ដឹងនៅធម៌ទាំងឡាយហើយយើងត្រូវសិក្សាតើថាបានដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចែងពុះណាញោមព្រះអង្គទ្រង់ចែងពុះហ្នឹងមានបុជិននោះ26ភាសាហើយក៏ត្រូវចាណា
rahut da lok pa ang ban tho tuk kariya nang ke pra samma samput pa ang at chanhan ngai bintik ngai bintik rahut da lok 6 chnam ai pa ang at chanhan nang atha katha no tjol tha pe da pa ang sko no sko mon ten nang yum rahut da ta yo chong o dai rut nang pu nang ke thlei da phnom je u sko mon ten ក្នុង កាល នោះ បញ្ចភិក្ខុ ទាំង 5 ព្រះអង្គ នឹង មាន ព្រះ អញ្ញា កោឌញ្ញៈ ជា ដើម នៅ បម្រើ ព្រះ សម្មា សម្ពុទ្ធ នឹង ព្រះអង្គ អត់ ចង្ហាន់ ទៅ អត់ ទៅ អត់ ទៅ រហូត ដល់ 6 ឆ្នាំ រូប រាង ស្គាំង ស្គម រហិត លហៃ ចឹង ទៅ ស្រាប់ តែ ព្រះអង្គ ពិចារណា ថា ការ ដែល ធ្វើ ទុក្ខកិរិយា ការ ដែល ធ្វើ ឲ្យ ខ្លួន ឯង លំបាក នឹង មិនមែន ជា ផ្លូវ ដើម្បី បាន ត្រាស់ ដឹង ដើម្បី បាន ទទួល ធានា ឡើយ ហើយ ព្រះអង្គ ក៏ ចាប់ ផ្ដើម ឆាន ចង្ហាន់ ឡើង ហើយ ភិក្ខុ ទាំង 5 ព្រះអង្គ នឹង ពេល ដែល ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ ទ្រង់ ឆាន ចង្ហាន់ ឡើង វិញ ក៏ គិត ថា អូ មនីយ សាមណៈ ប្រហែល ជា លែង បោះ បង់ ការ ព្យាយាម ជាតិ ចោល ហើយ ពួក យើង ក៏ លែង នៅ ប្រា ហើយ ក៏ ចេញ ទៅ ណា ចេញ ពី ព្រះអង្គ ទៅ ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ ទ្រង់ ចានាថ្ងៃមួយហ្នឹងព្រះអង្គបាននិមន្តទៅក្បែរស្ទឹងនេរញ្ជរីនៅកាជាសិស័កនគរហ្នឹងណាយល់ទៅដល់និមន្តទៅក៏ស្រាប់តែអង្គុយក្រោមដើមឈើហ្នឹងមានសជាតាហ្នឹងឃើញព្រះដំណើរពុទ្ធទេវតាដែលធ្លាប់បន់ស្រន់ក្រោមដើមឈើហ្នឹងក៏រៀបចំចង្ហាន់ ចង្ហាន់ដំបូងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមុននឹងត្រាស់ដឹងយល់ដល់ពេលទៅរៀបចំចង្ហាន់ទៅព្រះអង្គក៏មកជួយរៀបចំចង្ហាន់នាងសុជាតាហ្នឹងប្រគេនដល់ព្រះសម្មាសម្ពុទ្ធដាក់ភេទមាសហ្នឹងយល់ទៅព្រះអង្គទទួលចង្ហាន់ពីនាងសុជាតាហើយហ្នឹងក៏ឆាន់ចង្ហាន់ហ្នឹងហើយក៏ មានព្រះអង្គនៅស្ទឹងនៃរញ្ជរានឹងអភិជ្ជមាសដែលព្រះអង្គក៏អតិថានដល់ប្រសិនណាបើថ្ងៃហ្នឹងក៏ថាគាត់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធពិតមែនសូមឲ្យភិជ្ជមាសហ្នឹងឯងមិនដែលប្រច្រាស់ទឹកស្រាប់តែហេតុអស្ចារ្យកើតឡើងយំភិជ្ជមាសហ្នឹងឯងមិនដែលប្រច្រាស់ទឹកឯងលើជូនទៅក្រោមទៅនៅពីលើនឹងអាសៀតសោកជាមួយនឹងភិជ្ជ ជាមានរបស់ព្រះសម្មាសម្ពុទ្ធមុនគ្រប់ព្រះអង្គចឹងទៅហើយព្រះអង្គក៏មានព្រះហស្សសពគ្រប់ហើយក៏មុនតាមផ្លូវនឹងស្រាប់តែនិមន្តទៅនេះបញ្ជូននឹងតាបុស្សៈហើយនឹងផលិកៈដែលបានប្រគេនស្បូវផ្លាំងក៏ព្រះសម្មាសម្ពុទ្ធនឹងហើយព្រះអង្គទទួលស្បូវផ្លាំង 8 ក្តាប់ហ្នឹងមុននឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងដើមហ្នឹងឈ្មោះថាដើមអាសត្វព្រឹករាល់ដើមឈើទាំងឡាយក៏ដោយដើមណាដើមព្រីងដើមស្អីស្អីផ្សេងផ្សេងហ្នឹងឲ្យតែព្រះសម្មាសម្ពុទ្ធសោតិយព្រាមសំទោសហើយព្រះអង្គស្រាប់តែបានសបូវផ្លាំងហ្នឹងហើយក៏ មុនទៅក្រោមដើមអាសត្វព្រឹកហ្នឹងទៅកន្លែងកំពុងក៏គិតថាកន្លែងហ្នឹងមិនអាចផុសឡើងនៅរតនបល្ល័ង្កខាងលិចខាងកើតហ្នឹងហើយខាងលិចខាងជើងអញ្ចឹងទៅរហូតដល់មកខាងកើតតាពូទីតាមអាសត្វព្រឹកហ្នឹងព្រះអង្គក៏មានការៈកថាអូកន្លែងនេះប្រកបជាកន្លែងផុសឡើងនៅរតនបល្ល័ង្កហើយព្រះអង្គក៏ក្រោលស្បូវផ្លាំងហើយព្រះអង្គក៏អតិថានថា ប្រសិនណាបើថ្ងៃហ្នឹងមិនបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទេព្រះអង្គអត់និមន្តក្រោកឲ្យស្បែកសរសៃឆ្អឹងនឹងរលេះរលួយទៅអញ្ចឹងទៅណាក្រៀមស្វិតទៅអញ្ចឹងទៅក្នុងការនោះនឹងឯងរតនបល្ល័ង្កក៏ផុសឡើងហើយមានពពួកទេវតាមានពពួកនាគពួកមនុស្សទាំងឡាយមកអបអរ ជាមួយនឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងប៉ុណ្ណាហើយព្រះអង្គត្រាស់ដឹងអញ្ចឹងយើងត្រេកអរថ្ងៃនេះបានមកក្រាបថ្វាយបង្គំនៅព្រះជេតីដែលការគោរពរាល់ព្រះសម្មាសម្ពុទ្ធរហូតដល់ទៅ
សូមអនុមោទនាសូម
ើងទាំងអស់គ្នាបដិញ្ញាខ្លួនជាបាសកបាសិកាសាវកព្រះសម្មាសម្ពុទ្ធដោយមានប្រកាសធាតរបស់ព្រះសម្មាសម្ពុទ្ធជាទីពឹងទីរលឹកជាងនឹកឃើញរឿងកបាទជាសតុក្តីរឿងអភយរេកមាក្តីគឺថាធ្លាប់បដិញ្ញាដល់សរណគមជាទីពឹងទីរលឹកដល់តែ2ដងយើងធ្លាប់ដល់ហើយប៉ុន្តែក្នុងទីនេះអ្វីដែលអាចារ្យយើងកំពុងដល់បរតនត្រៃជាទីពឹងទីរលឹកមានព្រះសម្មាសម្ពុទ្ធនៅក្នុងទីចំពោះមុខព្រះអង្គគឺជាអ្នកទទួលបានទទួលឮថាយើងពិតជាសាវកសាវិកាឧបាសកបាសិកាយ៉ាងពិតប្រកបសូមអនុមោទនាហើយយើងតាំងចិត្តដូចជាការទាំងអស់គ្នាខន្តេភគវាខន្តេភគវាអរហាទីហេតវៈពុណេហេសមណាកតាសាសមាសម្ពុទ្ធាសាភគវៈតោឥមានិបុพหาณีสาตเรเณอภิปุจจยเมอภิปุจจยเมตุติยัมเปตุติยัมเปตาติยัมเปปปตระอังปปตระอังเจปรจินสรัยปปตระอังปปตระอังเจปรอังทั้งหลายปปตระอังทั้งหลายสัพพะอัตถไวเมกาเตียงนี้ចំពោះព្រះមានព្រះភាត្រង់ជាព្រះអរហន្តតប្រសាតត្រង់ប្រកបព្រមហើយហើយគុណទាំងឡាយមានប្រពន្ធប្រការមានគុណថាអរហន្តជាដើមនេះព្រះហេតុដូច្នោះកន្តេភគវាបពតអង្គតាចម្រើនបដិកណ្ឌហន្តុសូមត្រង់ទទួលយកសក្ការានិនៃសក្ការៈទាំងឡាយអបហេហិអបិខមប្រអងទាំងឡាយតោអ៊ីមិណាបញ្ញតេចេនៈបញ្ញតេចេនៈតោបន្តសានិបន្តសានិព្រះយ៉ាងរីខ្ញុំប្រអងទាំងឡាយសង្សារតោកាត្រៃរង្គត់ទៅភវិភវេក្នុងភពទៅនិងភពទាំងឡាយសម្បិឈាមិយៈសូមឲ្យបានសម្រេចយៈថាឆេតាំងតាមសេចក្តីប្រាថ្នាអត្តនោអត្តនោរៀងរៀងខ្លួនឯកាងវៈឯកាងវៈយ៉ាងពិតប្រកបផងចោះពិតប្រកបផងចោះសូមបូជាថ្វាយបូជាថ្វាយជាគម្រប2ដងផងគម្រប2ដងផងសូមបូជាថ្វាយបូជាថ្វាយនៃសក្ការៈទាំងឡាយនេះសក្ការៈទាំងឡាយនេះជាគម្រប3ដងផងគម្រប3ដងផងសូមអនុមោទនាសូមសព្វសាធុការសប្បុរសពុទ្ធបរិស័ទយើងគ្រប់គ្នាតាំងចិត្តជ្រះថ្លាក្នុងការបូជានៅការទាំងឡាយនេះចំពោះព្រះដែលមានប្រភពសូមអនុមោទនាហើយយើងទៅបានដល់អស់គ្នាណាអ៊ីទាំងលោបញ្ញាមេត្តាបេតនញ្ចាមេត្តាបេតនញ្ចាមេត្តកាណញ្ចាមេត្តកាណញ្ចាទេវតាណញ្ចាទេវតាណញ្ចាហោតោសកិតាហន្តោសកិតាហន្តោយត្តយោរីបនបានយើងបានធ្វើហើយនេះយើងបានធ្វើហើយនេះសូមឧទ្ទិសជូនមេត្តាបិតាទាំងឡាយផងមេត្តាបិតាទាំងឡាយផងមេត្តាឡាយផងមេត្តាឡាយផងពុទ្ធទេវតាទាំងឡាយផងពុទ្ធទេវតាទាំងឡាយផងអបនុគ្រប់ជាន់ឋានៈអនុមោទោត្រង់ឋានៈសូមទទួលយកសូមទទួលយកអតមោទនាយកអនុមោទនាយកចំណាយបុណ្យទាំងឡាយបុណ្យទាំងឡាយអពីយើងខ្ញុំទាំងឡាយតាមប្របានអនុមោទនាហើយតាមប្របានអនុមោទនាហើយសូមប្របានដល់ឯសេចក្តីសោកចោលឯសេចក្តីសោកចោលទីទាំងលោបញ្ញាទីទាំងលោបញ្ញាអាសវៈខយាអាសវៈខយាហានហានតោហានហោត
โลอุตังโลปัญญาอุตังโลปัญญานัปปิยนาสาปัตติยาหาโตปัตติยาหาโตกัมเมปัญญาเพียกังสัพเพสัตตานาสัมังปะเดลัพพันโตสมอนุโมทนีสมอนุโมทนีสมคนจังจิตโอมันสมรักตามนุรวดสิกได้ปรัชนาเรียงเรียงเลื่อนโดยอำนาจเกิดสาวในให้สมัยบานจูบนังองพระสมาสัมพุทธองไอนาหนึ่งมวยได้บานตราดังขังกล่าวให้สมัยบานติดโจดสาบคบสนับปัทโภพระองให้สมัยบานสมรักในกุณฑโทรุพัจจะตกระปองกระเพียสมอนุโมทนี